ជំរាបសួរបងប្អូនទាំងអស់គ្នាជំរាបសួរម្ដងទៀតហើយពេលនេះម៉ោង9ហើយបងប្អូនទស្សនាកុំភ្លេចចូលទស្សនានៅវីដេអូខ្ញុំហងខ្ញុំថតពីនំខ្ញុំថាថ្ងៃហ្នឹងគឺបានបញ្ចូលលុយតាបងប្អូនស្រាប់តែអត់បានបញ្ចូលលីងយ៉ាប់ហើយក៏ថតនំបង្ហាញបងប្អូនទាំងអស់គ្នាពីនំដូណាត់ណាបងប្អូនមើលឲ្យច្បាស់ច្បាស់នំដូណាត់ម្ដងទៀតខ្ញុំបង្ហាញសារថ្មីនេះហើយអានេះធ្ងុយណាធ្ងុយមែនតើហើយមានគ្រប់ពណ៌ទៀតតែបងប្អូននេះប្រហែលគេទិញអូណាលនេះហើយនំប៉័ងម្ដងទៀតនំប៉័ងនេះមានអាទូច2អាទូចម្ដើម500ហើយអាធំម្ដើម1000ដើម1000អូនមើលនំប៉័ងមានអស់3ដើមចង់ទុកខ្ញុំជើស្រាយជើស្រាយហាក់នេះហើយអាស្ករគ្រាប់ខ្ញុំមកបាញ់ហើយណាស្ករគ្រាប់ហ្នឹងបងប្អូនទាំងនំបាត់ណាទាំងអស់ហើយវីដេអូខ្ញុំគឺអត់មានអីច្រើនទេគឺថ្មនេះងាត់ខ្យល់មែនតែនងាត់ខ្យល់ណាអត់សូវខ្យល់អាពេលម៉ោង3គឺខ្យល់ខ្លាំងណានិយាយរកមកនេះគឺស្ងាត់អេមកស្រួលហ្មងស្ងាត់ជ្រាបហើយមេឃក៏ងឹតទៀតមេឃហ្នឹងងឹតស្ងាត់ខ្យល់អញ្ចឹងក៏យើងស្រួលស្រួលសម្ភាសដែរស្រួលឡាយដែរមកខ្យល់អូយវេទនាហ្មងកន្លែងហ្នឹងគឺពិបាកហ្មងខ្ញុំព្រោះក្បាលកែច្រើនកែច្រើនអង្កែច្រើនខ្ញុំកើតអង្កែដងកែខ្ញុំឡើងពេញក្បាលកែច្រើនមេឃវាស្ទុំថ្ងៃហ្នឹងអត់សូវភ្លៀងមេឃវាស្ទុំមកហ្នឹងអេហ្មងបងប្អូនមិនខ្យល់ហើយក៏មិនស្ងាត់ពេកដែរខ្យល់ល្មមមកល្មមប៉ុណ្ណឹងបានហើយបងប្អូនមិនចាំខ្យល់ខ្លាំងពេកប៉ុណ្ណឹងបានខ្ញុំបង្ហាញឥឡូវវីដេអូខ្ញុំគឺអត់មានអីច្រើនទេបងប្អូនគឺមានតែប៉ុណ្្នឹងឯងជម្រាបលាបងប្អូនទាំងអស់គ្នាដែលបានទស្សនានៅវីដេអូខ្ញុំតាំងពីដើមថាដើមវីដេអូដល់ចប់អញ្ចឹងណាហើយក៏អរគុណច្រើនបងប្អូនដែលខ្ញុំចង់បង្ហាញពីនំអរគុណច្រើនបងប្អូនដែលនិយាយចុះនិយាយឡើងវល់ហ្មងឥឡូវអត់មានអីច្រើនទេបាយបាយបងប្អូនទាំងអស់គ្នាជម្រាបលាគឺមិនងាយបានថតណា។